កាលពីនៅក្មេងហ្នឹងញោមព្រោះញោមស្រីថ្មហ្នឹងជាពិសេសញោមស្រីហ្នឹងរៀងតាំងតែងមួយកូនមិនអោយដើរផ្ដេសផ្ដាស់អីទេដូចចូលឆ្នាំឬក៏រំជៀងក្នុងភូមិអីយុបលុបអីហ្នឹងមិនងាយអោយដើរទៅណាផ្ដេសផ្ដាស់ទេហើយតែចាក់កលឹះហើយមិនងាយចេញទេខ្លាចគាត់ហេតុជាតូចចិត្តកាលហ្នឹងគេទៅធូម៉ែតឹងណាស់អត់ឲ្យកូនដើរលេងសប្បាយអីចឹងហើយបន្ទាប់ពីវ័យវិវត្តទៅបានដឹងថាគាត់ហាមឃាត់ហ្នឹងក៏ដើម្បីសុវត្ថិភាពរបស់កូនដែរប៉ុន្តែកូនអត់យល់ទៅជាគិតថាម៉ែឪហ្នឹងតឹងតែងមិនចង់ឲ្យខ្លួនឯងបានសប្បាយអីចឹងទៅក៏ខ្លាចដើរទៅវាមានពួកម៉ាក់បាក់ភឿនឬក៏ជួបរឿងរ៉ាវនេះនោះអីចឹងទៅពួកក្មេងៗហ្នឹងមិនសូវជាគិតបានវែងឆ្ងាយអញ្ចឹងទេច្រើនតែប្រៀបធៀបឃើញម៉ែគេដូចធូហើយម៉ែឯងនឹងតឹងក៏ចាប់ផ្ដើមតូចចិត្តហើយវ័យយុវជនហ្នឹងក៏ជាវ័យដែលតវ៉ាម៉ែឪភិកច្រើនពិបាកចិត្តតឹងទ្រូងពេលវ័យអាយុ10ជាងឆ្នាំរហូតដល់20ហ្នឹងពេលហ្នឹងចេះតែចង់ដឹងចង់ឮច្រើនហើយម៉ែឪខ្លាចកូនខុសក៏ចេះតែប្រឹតប្រៀងចេះតែថាចេះតែស្ដីអញ្ចឹងគាត់ចេះតែមួម៉ៅគិតតែពីថាគិតតែពីស្ដីឲ្យគាត់ទៅហើយម៉ែឪមួម៉ៅទៅថាមកទៀតកូននេះឌឺដងដាក់ម៉ែដាក់ឪទៀតអញ្ចឹងវាកង់គ្នាឯជួងកាលម៉ែឪអាងអំណាចថាអញម៉ែអញឪនិយាយស្ដីវាយអីទៀតទៅកូននឹងរត់ទៅទៀតហ៎ជួងកាលឌឺដងឈប់ពីឌឺដងឈរអង្គុយឲ្យវាយជេរស្ដីតាមចិត្តប៉ុន្តែស្រែកតែមិនធ្វើតាមក៏មានទៅទៀតអានឹងថ្មថាយើងត្រូវដូចតែចេះយល់ទាំងសងខាងជាពិសេសកូនដឹងថាពុកម្ដាយនឹងហត់នឿយពិបាកប្របិនខំរលួយរកកចំតាំងពីបាតជើងក្រហមតាំងពីក្នុងពោះមកហត់នឿយមើលថែឈឺជាយប់ប្រលប់សពគ្រប់បែបប្រការទាំងអស់ការលះបង់នឹងវាធំធេងណាស់ដើម្បីឲ្យកូនបានសុខហើយការហាមប្រាមអីនឹងក៏ដើម្បីសេចក្តីសុខរបស់កូននឹងដែរមិនមែនដើម្បីគាត់ទេតែពេលខ្លះយើងមើលអត់ឃើញបំណងរបស់គាត់យើងមើលឃើញទង្វើឧទោសតែគាត់ជេរគាត់ស្ដីពេលខ្លះគាត់វាយអីចឹងទៅឃើញតែអាហ្នឹងអាក្រក់អាហ្នឹងបដាយចាប់កំហុសអស់ដំណើរថងហ្នឹងទៅចឹងស្មាត់ថាឲ្យស្វែងយល់ពីទឹកជំរៅទឹកចិត្តរបស់ម្ដាយឪពុកកុំឲ្យឃើញតែអាហ្នឹងតាមពិតគាត់លះបង់ច្រើនណាស់ហើយស្មាត់ក៏ជូនជាយោបល់ដែរពុកម្ដាយស្មាត់អាសាជួបសួរកូនពេលខ្លះកូនគាត់ថាពុកម្ដាយនឹងពេលខ្លះទៅដូចថាអញត្រូវតែតាមអញហើយដល់ពេលមិនតាមគាត់ប្រើអំពើហិង្សាហើយអានឹងវាប៉ះពាល់សតិអារម្មណ៍របស់កូនដែរហើយអាចរហូតដល់ពេលខ្លះទៅឆ្លោះប្រកែកកាត់កាលអីគ្នាចោលទៀតក៏សឹងមានអញ្ចឹងថ្មថាយើងស្វែងយល់ពីដំណើរវិវត្ត
គោះក្បាលរបស់ក្មេងហ្នឹងពីអាយុ10ដល់20ហ្នឹងវាអុកម៉ូននៅក្នុងគោះក្បាលហ្នឹងវាធ្វើឲ្យខ្លាំងធ្វើឲ្យចង់ឲ្យប្រឆាំងអញ្ចឹងហ្មងអញ្ចឹងតលអបតលតម្រែតម្រង់តលរអ្នកជួយអីចឹងទៅបើប្រឆាំងមែនតែនទៅអាចនឹងនាំឲ្យខូចក្មេងទៅវិញអញ្ចឹងតលសម្របសម្រួលធ្វើម៉េចចម្លងអាពេលពី10ទៅ20ឆ្នាំនឹងឲ្យបានផុតស្រួលបួលទៅអានឹងភាកច្រើនអាចបានល្អហើយចឹងថាមានមេត្តាផងទៅមានបញ្ញាទៅជាមួយផងអនុមោទនា